một nghề mỗi cứ Excel Legend ấyនៅក្នុង Excel Legend ខ្ញុំបង្កើតនៅក្នុងគោលបំណងដើម្បីយើងអាចយកទិន្នន័យពី Excel យកវាទៅដាក់ចូលនៅក្នុងកម្មវិធី Revit អញ្ចឹងដោយសារទិន្នន័យខ្លះយើងអត់ចង់អង្គុយទៅសេឡើងវិញវាចាយពេលយូរខ្ញុំពាក់ព័ន្ធនឹងបတ်តាមចែកទេសទៅលើការងារ BIM នេះចង់បានទិន្នន័យនេះអញ្ចឹងនេះឥឡូវខ្ញុំធ្វើពាក់ព័ន្ធជាមួយនឹងការងារជា sub on grade ឥឡូវខ្ញុំចង់យកទិន្នន័យនេះឬក៏ប៉ុណ្ណេះចាអញ្ចឹងកន្លែងនេះខ្ញុំ copy ឈ្មោះវាតែម្ដងទៅអញ្ចឹងមិនយក software របស់ខ្ញុំគឺយើងបញ្ចូល cell ឡើងអញ្ចឹងកន្លែងនេះគឺ name box ហ្នឹងយើងថាប៉ុន្តែនេះដោយសារវាអាចថាអាហ្នឹងយើងចេះចាឥឡូវហើយជាវាពាក់ព័ន្ធនឹងនេះខ្ញុំសេតែប៉ុណ្ណេះចា copy ហ្មងជិលទៅសេអញ្ចឹងផាសឈ្មោះកន្លែងនេះមកអញ្ចឹងពេលផាសឈ្មោះហើយយើង save វាវិញហើយយើងចូលមកកាន់នេះយើងចុចលើ legend ហ្នឹងមកបងប្អូនទៅ browser រើ file ហ្នឹងនៅ browser វាដាក់ចូល block ហ្នឹងអញ្ចឹងដាក់វាចូលមកតោះមកវា list នៅក្នុង name box ហ្នឹងវា list នៅក្នុង Excel អត់ឲ្យមានអញ្ចឹងនៅក្នុងនេះខ្ញុំដាក់វា slab នេះបងប្អូនហើយ font ណា font នៅកន្លែងនេះគឺយើង set នៅក្នុង model ឬក៏យើង set table អានេះវានៅក្នុងនេះនៅក្នុងនេះសម្រាប់ចាំបងប្អូននៅក្នុងនេះវាមាននៅក្នុងនេះមាន model element table អញ្ចឹងយើងអាចទៅ set អាហ្នឹងយើងយកចេញពី sheet ហ្នឹងតោះមកខ្ញុំយកវា font ណា font ខ្ញុំសូមយកជា font នេះចាស់ខ្ញុំយកជា font 2.5 ទៅអានេះខ្ញុំយកវាតែ 2.2 ទេអញ្ចឹងយើងចុច create មកអូខេអញ្ចឹងវា create វាតម្លាក់ legend មួយយើងបាទតម្លាក់នៅកន្លែងសញ្ញាសួរនៅណាដែរហ្នឹងនេះអានេះនៅក្នុង drawing view អញ្ចឹងនេះបងប្អូនបានអានេះវាមិនដូចជា color ដែល default ចេញពីនេះទេបងប្អូនចេញពីកម្មវិធីExcel ទេពណ៌ហ្នឹងអញ្ចឹងនៅក្នុងករណីហ្នឹងយើងអាចធ្វើការ align ថែមទៅគាត់នេះយើងអាច align វាចឹងមកអូខេអានេះ align left មកចាំយើងចង់បាននេះ align វាមកនេះអូខេអានេះដោយសារខ្ញុំ default វាមកនៅក្នុង center អញ្ចឹងកន្លែងនេះបើយើងចង់ត្រូវការប្រើបងប្អូនក៏ចាប់វាបោះចូលក្នុងនេះទៅបានឃើញទេហើយយើងធ្វើពីបញ្ហាអីមួយយើងត្រូវការទាញទិន្នន័យពី report ពាក់ព័ន្ធការ design ឬក៏ពី summarize ពីគ្រឿងផ្គុំរបស់យើងឬក៏ពី general note អីបងប្អូនអាចដាក់បានល្អជាងយើងចំណាយពេលមកអង្គុយទៅសេហ្នឹងឧទាហរណ៍ថាខ្ញុំធ្វើមួយទៀតចុះនៅក្នុងមុខងារនេះខ្ញុំដាក់អូខេការងារ excavation ហ្នឹងមានលេខ1នេះអញ្ចឹងខ្ញុំ copy មុខងារ excavation ចុះហើយក៏ copy ចឹងក៏បានវាឲ្យប្រើពាក្យពេញអត់នេះអញ្ចឹងខ្ញុំផាសវាមកកន្លែងនេះទៅអញ្ចឹងកន្លែងនេះវាអត់ឲ្យទេយើងសេខ្លីៗមកណាឲ្យមកឲ្យអូខេខ្ញុំ save វាឡើងវិញមកអញ្ចឹង save យើងបិទទៅយើងចូលមកកាន់នេះមកខ្ញុំបញ្យល់ម្ដងទៀតចុចនៅលើនេះមកយើងទៅ browser ទៅអូខេហ្នឹងវា list name box ដែលយើងបានដាក់មិញមកនេះហើយយើងរើសទំហំអានេះដោយសារខ្ញុំនេះរើស scale បងប្អូនរើសតែមួយបានហើយខ្ញុំ default មកមួយហ្នឹងអានេះខ្ញុំយកវាឧទាហរណ៍ថាពីគ្នាឬក៏ពីរទៅ create មកអញ្ចឹងវា list ចូលមួយទៀតណាឈ្មោះយើងអាចកែបាននេះអូខេបាទទីអ្នកចូលមកអញ្ចឹងប៉ុណ្ណឹងគឺអាចថាយើងជួយការងារយើងបានច្រើនដែរបាទអរគុណបងប្អូនអរគ្នា